ខ្ញុំតែងបាត់នេះហើយខ្ញុំជឹងបាត់នេះជូនអ្នកដែលមានដៃគូស្នេហាមិនថាយាយតាលោកពូអ្នកមីងបងប្អូនចិត្តឆ្ងាយខ្ញុំរ៉េបឲ្យស្ដាប់ yeah ពីរស់មិនពីរស់សូមអ្នកសំដាប់ហើយយកទៅគិតនៅអត្តន័យជីវិតគូស្នេហ៍ដែលហៅថាមានន័យគឺជាជីវិតដែលចេះផ្ដល់តម្លៃគឺជាស្នេហាកើតពីមនោសញ្ចេតនាមិនមែនត្រឹមតែហាភ្លាមស្រឡាញ់ផ្លែតភ្លឺបានមួយផ្លែតដោយអំពើអំពែកនោះទេតែជាស្នេហាចេះយល់ចិត្តគ្នាពេលបានជួបគ្នាដំបូងដោយផ្ដើមពីរូបរួចរហូតចាប់ផ្ដើមយល់ចិត្តហើយស្រឡាញ់ទាំងចិត្តព្រមព្រៀង គ្នានឹងលះបង្ជូនដៃគូស្នេហាពោពាក្យវាចាថាអ្នកជាគូជីវិតរបស់ខ្ញុំហើយស្នេហាគឺត្រូវការយកចិត្តស្នេហាត្រូវការលះបង់ស្នេហាត្រូវមានមេត្តាស្នេហាត្រូវមានករុណាខ្ញុំស្រឡាញ់អ្នកអ្នកស្រឡាញ់ខ្ញុំខ្ញុំសមនឹងអ្នកអ្នកព្រមនឹងខ្ញុំយើងមានតម្លៃដែលសមតទៅយកស្នេហាមួយនេះ ជាគូជីវិតដែលដល់ទីបញ្ចប់ហើយក៏មិនឈប់ទោះយប់ប្រឡប់ស្នេហានៅតែភ្លឺសេចក្តីដោយស្នាមញញឹមហូរចេញពីបេះដូងទឹកចិត្តដ៏បរិសុទ្ធដែលអូនផ្ដល់ឲ្យបងបងពិតរំភើបដែលអូនយល់អារម្មណ៍បង ប្តីមានអូនជាគូក្រងមិនឲ្យសឹងមកអូនជ្រុំគ្រួសារមួយថ្ងៃមួយថ្ងៃស្នាមញញឹមរបស់ស្នួនជាកំឡុងចិត្តជាមុនស្នេហ៍ផ្ដល់ក្តីសង្ឃឹមស្នេហ៍ផ្អែមល្ហែមទួក្រលំបាកបងមានរូបអូនបងនឹងធ្វើក្បួនចម្លងអូនដល់ត្រៃ តែស្នេហាយុវវ័យសម័យឥឡូវពិតសែនពិបាកយកចិត្តបន្តិចឃើញតែបែកឃើញតែសេះខូចចិត្តតែរឿងស្នេហាប្រេតបន្តបាញ់ភ្លាមរលត់ផ្លែស្នេហាបានតែមួយផ្លែឲ្យអូនឬបងសុំបែកញ៉ៃ ស្នេហាផ្លាស់ប្ដូរលឿនជាងកង់ម៉ូតូមិនបាច់បន្តស្នេហាឡើយបែកហើយបែកហើយបែកហើយតែស្នេហាពិតសម្រាប់គូជីវិតឲ្យមានសុភមង្គលហើយមានតម្លៃគឺជាស្នេហាបំពេញគ្នាទៅវិញទៅមកមិនព្រោះតែនិយមអាត្មាចង់បានតែបុប្ផាថ្នាក់តែដុល្លារស្នេហាអស្ចារ្យបុប្ផាហេតុត្រូវការស្នេហាចេះចែករំលែកស្នេហាល្អឯងព្រោះ យល់ពីការផ្ដល់តាមបីក្តីសុខអ្នកខ្ញុំហ៊ានលះបង់ដើម្បីតម្រូវផ្លូវត្រូវដល់អ្នកខ្ញុំរៀបខ្ញុំរត់ត្បិតមិនបានក្បោះក្បាយតែស្ដែងពីអារម្មណ៍សូមបងអូនប្រិយមិត្តជួយដាក់ពិន្ទុបើល្អមិនល្អសូមជួយបង្ហាញ នេះខ្ញុំបានស្ដែងឥទ្ធិពលនៃស្នេហ៍នេះជាគុណស្នេហ៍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  yeah กุนสไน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 